ខែមុនកងទ័ពអាមេរិកធ្វើសមយុទ្ធ Fiction Urchin ជាមួយកងកម្លាំងពិសេសអ៊ុយក្រែននៅខាងលិចក្រុងគៀវអាមេរិកបានបង្កើនចំណងតាក់ទងខាងការពារប្រទេសចាប់តាំងពីរុស្ស៊ីលុកលុយគ្រីមេនិងបែកខាងកើតអ៊ុយក្រែនកាលពីឆ្នាំ2014វរៈស្នេហ៍ត្រីអាមេរិកម្នាក់ដែលមិនបញ្ចេញឈ្មោះនិយាយថាដោយមានចំនួននៅបែកខាងកើតអ៊ុយក្រែនខ្ញុំយល់ថានេះជាអ្វីដែលយើងអាចធ្វើបាននៅពេលនេះការធ្វើការជាដៃគូជាមួយអ៊ុយក្រែននេះបង្ហាញអ៊ុយក្រែននិងអូតង់និងសម្ព័ន្ធមិត្តបច្ចឹមប្រទេសឯទៀតថាយើងនៅទីនេះហើយយើងគ្រប់គ្រងអ៊ុយក្រែនអ្នកវិភាគនយោបាយ Alexey Arestovych ថាការគ្រប់គ្រងផ្នែកយោធារបស់អាមេរិកជាអ្វីដែលពលរដ្ឋអ៊ុយក្រែនភាគច្រើនចាប់អារម្មណ៍ក្នុងការបោះឆ្នោតនៅអាមេរិកលោកថ្លែងថាឯងវ៉ាសដូវអាមេរិកមិនប្រកាសលវ៉ាយេណូប៉ូលីទីស្គូអ្វីដែលសំខាន់សម្រាប់ពួកគេគឺអាមេរិកមិនឈប់គ្រប់គ្រងខាងយោធាទេលោក Arestovych ថាពេលលោកត្រាំឡើងកាន់តំណែងប៉ុន្មានខែដំបូងអ៊ុយក្រែនបារម្ភថាលោកជិតស្និទ្ធពេកជាមួយលោកពូទីនលោក Arestovych ថ្លែងថាតែទោះជាលោកត្រាំសរសើរលោកពូទីនបែបណាក៏ដោយក៏ការពិតសកម្មភាពយោធាជាមួយអាមេរិកនិងភាពកក់ក្ដៅបានកើនឡើងនៅអឺរ៉ុបខាងកើតនិងអ៊ុយក្រែនដោយសារការគ្រប់គ្រងផ្នែកយោធាដូច្នេះទស្សនៈចំពោះលោកត្រាំបានប្រែប្រួលការចោទថាលោកត្រាំនឹងផ្អាកជំនួយយោធាដល់អ៊ុយក្រែនបើអ៊ុយក្រែនមិនស៊ើបអង្កេតលោកបៃដិនជាបញ្ហាស្នូលនាំឲ្យមានការចោទប្រកាន់លោកប្រធានាធិបតីក្នុងរដ្ឋសភាកាលពីឆ្នាំ2019ព្រឹទ្ធសភាបានឲ្យលោករួចខ្លួនពួកសាធារណរដ្ឋថាក្នុងឆ្នាំ2015លោកអនុប្រធានាធិបតីបៃដិនបានការពារកូនប្រុសលោកឈ្មោះ Hunter Biden ពីការស៊ើបអង្កេតពីបទពុករលួយដោយលោកបានទាមទារឲ្យមានការដកប្រធានរដ្ឋអាជ្ញាអ៊ុយក្រែនពីតំណែងលោកបៃដិននិងកូនប្រុសលោកបានបដិសេធការចោទប្រកាន់នេះហើយបានចោទថាពួកសាធារណរដ្ឋធ្វើយុទ្ធនាការបង្ខូចឈ្មោះ FBI កំពុងស៊ើបអង្កេតអំពីលទ្ធភាពនៃការបំភ្លឺព័ត៌មានដោយរុស្ស៊ីលោក Arestovych ថ្លែងថាប្រជារាស្ត្រអ៊ុយក្រែនចាណាក់មិនស្រួលចិត្តដោយប្រទេសគេមានតក្កិននឹងការឃោសនាបោះឆ្នោតអាមេរិកលោកថាពលរដ្ឋអ៊ុយក្រែនសាមញ្ញមិនចង់ពាក់ព័ន្ធនឹងនយោបាយអាមេរិកទេហើយយើងជាមិត្តជាមួយអាមេរិកខាងផ្នែកយោធាអ្វីដែលសំខាន់គឺភាពកក់ក្តៅខាងយោធាគឺកិច្ចការពារនឹងរុស្ស៊ីជនជាតិអ៊ុយក្រែនដែលនិយាយជាមួយ VOA ក៏មានទស្សនៈនេះដែរលោក Alexander Panasovich ជាអ្នកស្រុកនៅក្រុងគៀវថាយើងជាប្រទេសឯករាជ្យហើយយើងមិនចង់ឈ្លោះជាមួយប្រទេសជិតខាងយើងទេអ្នកស្រី Olina ជាអ្នកស្រុកនៅក្រុងគៀវអ្នកស្រីបានថ្លែងថាខ្ញុំយល់ថាលោក Biden ល្អសម្រាប់ជនជាតិអ៊ុយក្រែនតែមិនអាមេរិករបស់ខ្ញុំគ្រប់គ្រងលោក Trump លោក Ivan ដែលជាអ្នកស្រុកក្រុងគៀវដែរថ្លែងថាមកប្រសិទ្ធិទៅពីត្រាមមកបេក្ខជនទាំងពីរគ្រប់គ្រងយើងខ្ញុំយល់ថាយើងបានដឹងអំពីលោក Trump ហើយដូច្នេះខ្ញុំសង្ឃឹមថាយើងនឹងមានប្រយោជន៍ច្រើនជាមួយលោក Biden លោក Volodymyr ដែលជាអ្នកស្រុកនៅក្រុងគៀវថ្លែងថាខ្ញុំគិតថាគ្មានការផ្លាស់ប្ដូរធំដុំនៅអ៊ុយក្រែនទេទោះជានរណាជាប់ឆ្នោតក៏ដោយពួកអ្នកវិភាគនិយាយថាក្តីសង្ឃឹមធំបំផុតរបស់ប្រជារាស្ត្រអ៊ុយក្រែនគឺថាការគ្រប់គ្រងយោធារបស់អាមេរិកនៅមានតទៅទៀតនៅក្រៅការបោះឆ្នោតទោះជានរណាឈ្នះឆ្នោតក៏ដោយពីរដ្ឋធានី Washington ខ្ញុំឈឹមសុខមេត VOA